គោរពលោកប្រុសលោកស្រីអុយខ្ញុំបាទមិនលាក់បាំងអីបាទមកនេះវិញជាមានការអុយសពថ្ងៃនៅម្នាក់ឯងបាទដោតកណ្ដែងសែនឈឺផ្សាបេះដូងខ្ទេចខ្ទាំក្រំអោរ៉ាអាយចង់ទៅស្ដីកូនយើងចង់ទៅរត់ចង់ការលុយអ្នកខ្លាំងបាទប្រាប់ខ្ញុំឲ្យឬមិនឲ្យកុំរីរុងប្រយ័ត្នត្រូវមកពនុងប្រាប់ឲ្យច្បាស់រៀរងតិចត្រូវបបនុងប្រាប់ឲ្យច្បាស់មើលទៅអ្នកក៏កាន់តែចាស់បើចង់សុខណាស់ឲ្យភ្លាមមកខ្ញុំបតាចង់ទៅតាមបតារកជ័យលុយទេអើឯស្មានតែប្រវត្តិបានចេញត្រង់មកអត់មែនអត់លុយទេហើយចុះមិញទាញនេះយកទៅធ្វើអីមកអូកវិវត្តអីអរិការពុតខ្ញុំចាស់ដល់ជ្រៀងឆអត់អីកាន់ចង់ដួលចង់ទប់ចំហទេអធិស្ឋៃអូអញ្ចឹងបដៅខ្ញុំមកកំ plu មកកំ plie អីមិញហ្នឹងមកខ្ចីលុយនេះការពិតនោះវាអត់ផេះខ្លួនឯងហ្នឹងតែអញ្ចឹងទៅវានេះពេកវាសក់ជ្រៀកនឹងជ្រៀកឡើងស្កៅហើយគំនិតមានប៉ុន្តែអត់លុយបាទគំនិតខ្ញុំកើតកំណើតខ្ញុំមានមគ្គផលជាទៀនដល់ឋានផ្លៃថ្លាខ្ញុំជួនមគ្គផលដោយមេដាបៃដាមកខ្ចីលុយមែនតើមកនេះ